นมัทโธรัตนตยสัตขยมเปรกาโรนาสมกราบไหว้บังคมจุมปูเปรรัตนตรัยตั้งใบปุถันจะในประปุมวยธรรมัญจะในประทวมวยสังขัญจะในประสังมวยอาเตเรเนดาวิสกไดกรบนังสกไดจิรัตลาปาโตเปตังสมาดาวจิวัตสัพเปกาลังกรบกรบกาตังปวงสมเถรบัตมัสกากราบไฟบงกรมจุมปูปองครูปิจาติกาประใบดาสังดิวัตโอโดนปือดาวิสกไดกรบนังสกไดเก่าไกรสมเถรบัตมัสกากราบไฟบงกรมจุมปูព្រះគ្រូប៉ុណ្ណសេរីស្គាល់លេញាតិអូនព្រះគ្រូប៉ុណ្ណសេរីសុនត្របញ្ញោសួនឈឿនជាព្រះគ្រូចៅអធិការប្របីតាសង្ឃនិវត្តពោវៀលបងតំណែង3នេះញោមឥឡូវបងសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូអតិវត្តនោស៊ីមប៊ុនរតដោយសេចក្តីគោរពនិងសេចក្តីកោតក្រែងសូមក្រាបថ្វាយបង្គំនមស្ការចំពោះព្រះសង្ឃគ្រប់គ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីគោរពនិងសេចក្តីកោតក្រែងសូមចម្រើនពរចំពោះពុទ្ធបរិស័ទសាធុសប្បុរសម្ចាស់ទានប្រធានបុណ្យគ្រប់រូបទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងថ្ងៃនេះដោយសេចក្តីស្រឡាញ់នឹងការរាប់អានតាមកពិតទៅថ្ងៃនេះខ្ញុំបកណ្ណាអាត្មានឹងមានវាសនាខ្ពង់ខ្ពស់មានន័យថាជីវិតកើតជាតិនេះនឹងគឺថាមិនឥតប្រយោជន៍ទេបងតែបានមានឱកាសសម្ដែងបន្តជាមួយព្រះអង្គគ្រូបើនិយាយទៅមួយឆ្នាំបានម្ដងឯហ្នឹងបងជាមួយព្រះអង្គគ្រូអង្គគ្រូសុន្ទរបញ្ញោមួយឆ្នាំម្ដងជូនណាតមួយឆ្នាំអត់ទៀតបងអញ្ចឹងប្រហែលជាទេវតាចាកកូនឲ្យមកគឺមួយឆ្នាំជួបលោកតែម្ដងទេបងហើយជាមួយព្រះអង្គគ្រូស៊ីមប៉ុនរតដូចជា2ឆ្នាំបានជួបម្ដងមកកាន់តក្រោទៀតញាតិញោមធ្លាប់ចាំប្រវត្តិឯលោកទេសមួយថ្មតំបងទេសនៅភូមិទូលកៀងទេសទាំងដាច់បាយញាតិញោមហ្នឹងដោយសារអីដោយសារឆ្ងាយទូលកៀងជាប់បាត់ទលេហើយជីឡានទៅពិបត្តិតវងទៅតាំងពីម៉ោង6រហូតដល់ម៉ោង9កន្លះបានទៅដល់ផ្លូវវាពិបាកបងដល់ទេសនានោះតិបតបម៉ោង10កន្លះតម្រំតរូតមកឆាន់បាត់តបងវិញអាត្មាសល់តែ5នាទីទេបងហើយព្រះអង្គគ្រូលោកទៅឆាន់ពោស័តនឹងចាំប្រវត្តិហើយក្រោយមកបានទេជាមួយលោកនៅវត្តពោធិវង្សម្ដងគត់ក៏បាក់សមោលឈឹងទៅបងអញ្ចឹងការជួបអាចនិយាយបានថាជាការក្រមែនតើទៅពីថ្ងៃនេះដោយប្រតិអនុគ្រោះរបស់ព្រះអង្គគ្រូបច្ចាតិកាវត្តអូដូនពៅបានចាត់ចែងឲ្យមានការសម្ដែងពធទេសនាឲ្យបានជួបព្រះអង្គគ្រូទាំងពីរព្រះអង្គខ្ញុំកណាអាត្មាងល្បីមួយគឺរឿងល្បីទេសនាយូញាតិខ្ញុំជួបមិនហ្នឹងសួយហើយបងដោយច្រើនអ្នកដែលជួបអាត្មាឯងច្រើនតរៀងដោយសារអីទេសយូបងទេសយូញាតិខ្ញុំមិនហ្នឹងបាច់មើលលខោនេះទេមកលឺអញ្ចឹងថាមកស្អុយបងលឺថាទេសយូមកស្អុយបាត់ខ្ញុំបកណាអាត្មានឹកឃើញបធោចូលរួមជាមួយព្រះអង្គគ្រូស៊ីមប៊ុនរតលោកលើកពីខាងដើមញាតិញោមបានស្ដាប់តកតងនៅក្នុងកំណើតកើតជាមនុស្សនេះគឺជាធម្មជាតិដែលសត្វទាំងឡាយបានដោយក្រដល់ក្រៃលែងមិនមែនជារឿងងាយមិនមែនជារឿងស្រួលមិនមែនជារឿងបកលអ្នកដែលឥតបុណ្យមកកើតទេព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថា
កិច្ចឆោមមនុស្សសពតិលាភោការត្រឡប់បានអត្តភាពជាមនុស្សនេះគឺជាគុណជាតិដែលគេបានដោយក្រក្រៃលែងបងក្រណាស់មិនមែនសត្វគ្រប់រូបសត្វគ្រប់គ្នាសុទ្ធតែបានកំណើតកើតជាមនុស្សនេះទេអញ្ចឹងបានរហូតដល់អ្នកដែលបានកើតកំណើតជាមនុស្សហើយនៅពេលផ្លាត់កតេធ្លាក់កំណើតកើតនៅក្នុងនរកតែងតែស្បត់សច្ចាញាតិញោមធ្លាប់ស្បត់សច្ចាទេបងញាតិញោមនៅជីវិតបច្ចុប្បន្នមានធ្លាប់ស្បត់ធ្លាប់ស្បត់អីទេអត់ទេញោមអេប៉ុន្តែអាត្មាមិនជឿថាអត់ទេបើយើងសិក្សាទៅអតីតជាតិពីជាតិមុនមកញាតិញោមដឹងតែខ្លួនឯងធ្លាប់កើតជាអីឬអត់ដឹងទេបងដឹងតើខ្លួនឯងមកពីណាទេដឹងតើខ្លួនឯងទៅវិញទៅទៅណាទេអត់ទេប៉ុន្តែសត្វលោកនៅពេលសោយសេចក្តីទុក្ខនៅក្នុងនរកនៅក្នុងអបាយភូមិតែងតែស្បត់សច្ចាញាតិញោមដឹងស្បត់ថាម៉េចទេបងញាតិញោមអត់មានស្បត់សច្ចាឲ្យជួបព្រះអង្គគ្រូសួនឈឿននេះទេញោមហេកាលណាព្រះអង្គគ្រូសឹកកាលណាព្រះអង្គគ្រូសឹកឯងចាំនឹងយូរហើយមើលណែហើយមិញលឺថាទៅតសិលិវត្តពោវិលតត្រឹមអូដូនពៅបានណែញោមបើតដល់វត្តពោវិលក្រែងលោតទៅវត្តជាប់តាមកពិតគ្រប់គ្នាសិទ្ធិសច្ចានៅក្នុងពុទ្ធដីកាដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនៅពេលដែលមនុស្សនៅពេលដែលសត្វផ្លាត់កតេធ្លាក់កំណើតកើតទៅក្នុងអបាយភូមិមាននរកជាដើមតែងតែសច្ចាសច្ចាថាសោហង្នូនៈអ៊ីតោកន្ធ្វាលັດធានៈយោនឹងលັດធានៈមានឧសង្ឃវៈតញ្ញុសីលសម្បណ្ណោកាហាមិកុសលង្គពហុងប្រាថ្នាអញ្ចឹងញាតិញោមស្ដាប់យល់ទេបងអត់ទេឥឡូវបើសិនជាចង់ស្ដាប់យល់ឲ្យអាត្មាប្រែថែមលុយថែមលុយបងព្រោះអាត្មាអ្នកបកប្រែបងអ្នកបកប្រែញោមទៅថែមបានបងថែមមកតែច្រើនច្រើនមកចេះខុសឲ្យញោមសោហង្នូនៈអ៊ីកោអ៊ីតោកន្ធ្វាពាក្យសោហង្នូនៈហ្នឹងគឺសោហង្ហ្នឹងគឺខ្ញុំនោះកន្ធ្វាទៅហើយអ៊ីតោឋានតោអំពីទីនេះអំពីទីនេះលັດធានៈបានហើយយោនឹងនៅកំណើតមាននុសិនជារបស់នៃមនុស្សវៈតញ្ញូជាអ្នកដឹងនៅពាក្យពេចន៍នៃអ្នកប្រាជ្ញសីលសម្បណ្ណោជាអ្នកបរិបូរដោយសិលកាហាមិនឹងធ្វើកុសលនៅកុសលពហុងឲ្យច្រើនសច្ចាអញ្ចឹងគ្រប់ព្រះអង្គគ្រប់គ្នាទាំងអស់កាលដែលយើងសោយទុក្ខលំបាកនៅក្នុងអបាយភូមិជាពិសេសសត្វរុនិងសត្វប្រែតបទពាក្យថាទី1លោកសម្ដែងថាសោហង្នូនៈអ៊ីតោកន្ធ្វាមានអត្តន័យសក្តិជាខ្មែរថាសត្វដែលកើតនៅក្នុងកំណើតនរកដែលកើតក្នុងកំណើតប្រេតនៅពេលសោយសក្តិទុកសោយសក្តិលំបាកដោយសំណល់អកុសលដែលបានធ្វើហើយកាលនៅជាមនុស្សត្រូវនាយអ្នកនាយនេរយិបាលធ្វើសក្តិទុកបុកម្នេញរងនៅសក្តិទុកលំបាកហើយពោលថាឲ្យតែខ្ញុំបានរួចអំពីទីនេះអីតោកំផ្ថាហ្នឹងគឺបានរួចហើយបានទៅហើយបានចេញហើយអំពីទីនេះទីនេះហ្នឹងគឺសំដៅយកអបាយភូមិទាំង4មាននរកប្រេតតិរិឆានអសុរកាយ
នៅពេលដែលសោយទុកលំបាកនៅក្នុងទីនឹងតែសន្យាបញ្ញាថាឲ្យតែខ្ញុំបានរួចបានចេញអំពីទីនេះយោនឹងលទ្ធិអ្នកមានឧសង្ឃហើយបាននៅកំណើតជាមនុស្សបាននៅកំណើតជាមនុស្សញាតិញោមគ្រប់គ្នាបានហើយឬនៅញោមបានហើយឬនៅបងបានហើយបានគ្រប់គ្នាទាំងអស់បានគ្រប់គ្នាទាំងអស់កាលណាបើបានកំណើតកើតជាមនុស្សហើយគាត់បីធ្វើយ៉ាងម៉េចវៈតញ្ញូជាអ្នកដឹងនៅពាក្យពេចន៍នៃអ្នកប្រាជ្ញជាអ្នកសិក្សារៀនសូត្រនៅពាក្យនៃអ្នកប្រាជ្ញនៅពាក្យនៃបណ្ឌិតសប្បុរសពីព្រោះការស្ដាប់នេះវាជាឧបនិស្ស័យធ្វើឲ្យកើតនៅសមាទិដ្ឋិកាលណាបើយើងស្ដាប់ហើយត្រូវមាននៅយោនិសោមនសិការៈស្ដាប់ហើយធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញាកាលណាបើមានបរតោខោសៈនឹងយោនិសោមនសិការៈនឹងធ្វើឲ្យបុគ្គលនោះក្លាយទៅជាបុគ្គលសមាទិដ្ឋិយល់ត្រង់ដើរតាមផ្លូវជាមាគាចិញ្ចាក់នៃសក្តិទុកជាពិសេសញាតិញោមវៈបញ្ញូនឹងគឺស្ដាប់ដឹងនៅពាក្យពេចន៍នៃអ្នកប្រាជ្ញត្រូវដឹងបងពីព្រោះយើងសោយទុកលំបាកនៅក្នុងអបាយភូមិយើងតែងបដិញ្ញាអញ្ចឹងហ៎ឲ្យតែខ្ញុំបានកើតជាមនុស្សខ្ញុំនឹងស្ដាប់ធម៌ខ្ញុំនឹងរៀនធម៌ខ្ញុំនឹងបដិបត្តិនៅធម៌គឺបដិញ្ញាអញ្ចឹងឯងអញ្ចឹងកើតតន់ហើយញាតិញោមអត្តភាពជាមនុស្សក៏យើងបានហើយទាំងព្រះពុទ្ធសាសនាក៏យើងកើតតន់ទៀតបច្ចុប្បន្នសម័យព្រះជនស្រីជាម្ចាស់ព្រះអង្គទ្រង់រំលត់ខណ្ឌចូលកាន់ព្រះនិព្វានពិតមែនក៏ប៉ុន្តែធម៌និងវិន័យដែលព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងហើយជាផ្លូវសម្រាប់សត្វប្រណិប័តចេញចាក់ទុកមានមុខឆ្ពោះទៅកាន់ព្រះនិព្វានសម្ដោយពុទ្ធិកាព្រះអង្គទ្រង់សម្ដែងថាយោវោអានន្តមយាធម្មោចតេសិតោបញ្ញតោសាវោសដ្ឋានមមជ្ជយេមនីលអនន្តធោណាក្តីវិន័យណាក្តីដែលតថាគតបានសម្ដែងហើយបានបញ្ញត្តិហើយចំពោះអ្នកទាំងឡាយអំណះអត្តំពីតថាគតទៅធម៌នោះវិន័យនោះគឺជាគ្រូជាសាស្តានៃអ្នកទាំងឡាយបច្ចុប្បន្នត្បិតត្បិតតែយើងអត់កើតតាន់ព្រះសម្មាសម្ពុទ្ធពិតមែនញាតិញោមប៉ុន្តែយើងកើតតាន់ព្រះធម៌ដែលជាធម្មមរតកដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែង45ព្រះវស្សាទុកសម្រាប់ជាប្រតិបសម្រាប់ជាត្រីវិស័យសម្រាប់សត្វដែលមានឧបនិស្ស័យប្រណិប័តជាដំណើរនៃការចិញ្ចាក់ទុកឆ្ពោះទៅកាន់ព្រះនិព្វានដរាបណាមិនតន់ដល់នៅព្រះនិព្វានទេការបដិបត្តិនៅធម៌រមែងធ្វើឲ្យយើងបាននៅសក្តិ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 ញាតិញោមអ្នកដែលមានធម៌នៅក្នុងខ្លួនរមែងជាអ្នកមាននៅសក្តិសក្តិញាតិញោមជឿអញ្ចឹងទេបងញាតិញោមក៏ប្រសិនថាបើយើងអត់មានធម៌ក្នុងខ្លួនសក្តិសក្តិនឹងកើតឡើងទេបងអត់ទេញាតិញោមក្តៅកាហាយក្តៅកាហាយញាតិញោមអញ្ចឹងកាលណាបើយើងមានធម៌នៅក្នុងខ្លួនស្ដាប់នៅពាក្យពេចន៍នៃអ្នកប្រាជ្ញរមែងធ្វើឲ្យយើងមានសក្តិសក្តិក្នុងបច្ចុប្បន្ននេះឯងកាលណាបើយើងអត់មានធម៌ទេក្តៅកាហាយរាល់ថ្ងៃញាតិញោមជាពិសេសចូលចិត្តខឹងច្រើនកាលណាបើយើងខឹងច្រើនសក្តិទុកនឹងកើតឡើងដល់ខ្លួនយើងអញ្ចឹងកាលណាបើយើងមានធម៌យើងសម្លាប់នៅសក្តិខឹងក្រោតរមែងដេកជាសក្តិដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងថាកោធាំងខិតផ្វាសុខังសេតិបុគ្គលសម្លាប់សក្តិក្រោតបានហើយរមែងដេកជាសក្តិញាតិញោមនៅពេលដែលយើងខឹងអ្នកដតីនៅពេលដែលយើងគុំគួនអ្នកដតីនៅពេលដែលយើងចងកម្មពីវេរីជាមួយអ្នកដតី
តើយើងមានសេចក្តីសុខដែរឬអត់យើងធ្លាប់ខឹងទេបងមកនិយាយត្រង់នេះមានព្រះអង្គគ្រូជាសាក្សីណាធ្លាប់ឬអត់ធ្លាប់ដែរលួចខឹងប្តីឬអត់ដែរលួចជេរប្តីឬអត់អាត្មាមិនជឿទេអាកាលពីមិនតាន់ខឹងប្តីបងសំឡាញ់ប៉ាវីអត់លួយបងដល់គាត់តាប្តីអត់ចូលផ្ទះមកយប់ជេរស្បែកសត្វតាខ្មោចមើញាតញោមមើហើយបើដឹងតាប្តីនឹងមានណេះមាននោះផងដីលោកស្រួលដែរឬអត់អត់ទេណាញោមទុកណាមិនស្មើនឹងទុកប្តីមានចិត្តបែកជាពីរទេនៅក្នុងរូបចិត្តជាដប់នាងពនាងរូបចិត្តទេវីពោលថាបបព្រឹទ្ធព្រះបៃតាទុកនៃស្ត្រីដែលធំជាងគេគឺនៅពេលដែលស្វាមីមានចិត្តបែកជាពីរមានន័យថាប្តីនឹងលួចមានក្រៅអានឹងຕົកអាញាតញោមអត់សុខទេបងអញ្ចឹងកាលណាបើយើងមាននៅសក្តិក្រោដេកវាអត់លួចដេកអត់លួចទេញាតញោមអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាកាលណាបើបុគ្គលសម្លាប់សក្តិក្រោបានហើយរមែងដេកជាសុខដេកជាសុខណាញោមកោធាំងខត្វាអ្នកសោចតិសម្លាប់សក្តិក្រោបានហើយទៅមិនសោយសោកសម្លាប់អ្នកដតីបាបឬមិនបាបញាតញោមបាបព្រះអង្គគ្រូស៊ីមប៊ុនរត់លើកឡើងណាត្រូវរក្សាសិលណាបើយើងសម្លាប់សត្វសម្លាប់មនុស្សសម្លាប់អ្នកដតីវាជាបាបវាជាអកុសលប៉ុន្តែដែលយើងសម្លាប់សក្តិក្រោតហ្នឹងសម្លាប់សក្តិក្រោតតាមបាបឬក៏បនណាបងសម្លាប់សក្តិក្រោតបនប៉ុន្តែបើសម្លាប់សត្វដតីសម្លាប់អ្នកដតីបាបអញ្ចឹងបើគេសួរថាយាយសម្លាប់អីទៅកើតបុណ្យសម្លាប់សក្តិក្រោតកាលណាបើសម្លាប់សក្តិក្រោតបានហើយសិលក៏កើតឡើងដែរអ្នកដែលច្រើនចម្រើនដោយសក្តិក្រោតសិលអត់កើតឡើងទេហើយសារអីអតោសៈគឺជាឫសគល់នៃសិលអតោសោសីលវាហេតុបកគលដែលអាចរក្សានៅសិលបានលុះត្រាណាតែមិនមានតោសៈហើយចុះបើតោសៈចូលក្របសង្កត់ឲ្យសិលជាប់ទៀតទេញាតិញោមអត់ទេបអត់ទេអញ្ចឹងវគ្គតញ្ញូនឹងក៏បីដឹងពាក្យពេចន៍នៃអ្នកប្រាជ្ញសីលសម្បណ្ណោត្រូវរក្សាសិលមានសិលបរិបូរណ៍បងកាលណាបើយើងបានអត្តភាពជាមនុស្សហើយត្រូវរក្សានៅសិលដាំដំណាំឲ្យបំរុងរឹសបើដាំពូជមនុស្សឲ្យបំរុងសិលឲ្យបំរុងសិលបើអត់មានសិលគំសង្ឃឹមតើបានជាតិអត្តភាពជាមនុស្សទៀតអត់ទេបងសំដូចពាក្យខ្មែរយើងតែងពោលថាសិលនឹងដូចជាផែនដីអញ្ចឹងសម្រាប់ត្រជាគ្រឿងត្រនៅវត្ថុដតីយ៉ាងណាមិញសិលទុកដូចជាផែនដីកុសលដតីទុកដូចជាក្របពូជបើយើងអត់សិលហើយកុំសង្ឃឹមថាកុសលដតីនឹងកើតឡើងអាតិសីលੰបតិដ្ឋាចៈកល្យាណានញ្ចៈមេតុកੰបងអាតិសីលੰបតិដ្ឋាចៈសិលនឹងគឺជាខាងដើមនៃគុណធម៌ខាងដើមនៃគុណធម៌កល្យាណានញ្ចៈមេតុកੰសិលនឹងគឺជាមេដានៃគុណធម៌មេដាដែលអត្ថាស្ត្រីឯណាអ្នកញាំងកូនឲ្យកើតយ៉ាងណាសិលក៏រមែងញាំងកុសលមិនតាន់កើតដាក់ឲ្យកើតឡើងញាំងកុសលដែលកើតឡើងហើយឲ្យរឹងរិតតែចម្រើនឡើងដែរអញ្ចឹងសីលសម្បណ្ណោត្រូវមានសិលបើថាសិល8មិនរួច10មិនរួចទេសុំឲ្យបានសិល5ញាតិញោមឲ្យបានតែសិល5ទៅបងហើយបានរសិល5នឹងជាប់ហើយនេះគឺថាសុគតិសុទេវលោកបើកទ្វារចាំហើយកាហាមិកុសលังពហុងនឹងធ្វើនៅកុសលឲ្យច្រើនអញ្ចឹងកាលណាបើយើងបានជាតិអត្តភាពជាមនុស្សហើយត្រូវព្យាយាមធ្វើកុសលឲ្យច្រើនសក្យង្គកតានិបញ្ញានិតੰមតੰសੰប្រាយិកੰបុណ្យទាំងឡាយដែលយើងធ្វើឲ្យដោយខ្លួនឯងបំនោះរមែងជាទីពឹងសម្រាប់
ដំណើរទៅកាន់ប្រាក់លោកខាងនីប៉ុណ្ណឹងអនុមោទនីអញ្ចឹងខ្ញុំកណ្ដាអាត្មាទេសខ្លីប៉ុណ្ណឹង20នាទីបងកុំឲ្យជាប់អ្នកទេសយូរហើយលោកឲ្យក្រោយទៅនឹងលើដល់ឈ្មោះពេញប៉ុណ្ណរងខ្លាចអស់ហើយបង20នាទីណាខ្ញុំសំគូហើយអញ្ចឹងកាន់ថារំលឹកមកគឺត្រូវនឹកឃើញពាក្យសច្ចាផងការយើងសោចទុក្ខលំបាកនៅក្នុងនរកនៅក្នុងប្រេតយើងសច្ចាថាម៉េចហេតុអីបានជាយើងបានជាតិអត្តភាពជាមនុស្សហើយយើងคลายទៅជាអ្នកក្បត់ពាក្យសន្យាដើម្បីកុំឲ្យក្បត់ពាក្យសន្យាបានជាតិអត្តភាពជាមនុស្សគូឆ្នៃនៅបុណ្យសាងនៅបុណ្យសម្រាប់ជាទីពឹងទៅកាន់ប្រាក់លោកខាងនេះខ្ញុំប្រកាសណាសូមចូលរួមសម្ដែងប៉ុណ្ណឹងខ្វះខាតសក្តីនៃយ៉ាងណាប្រគេនព្រះអង្គគ្រូព្រះអង្គគ្រូជាបឋមប្រធានក្នុងថ្ងៃនេះព្រះអង្គគ្រូស្ដាប់ទៅឃើញថាខ្វះកន្លះសក្តីនៃយ៉ាងណាសូមជួយពេញបន្ថែមដោយអនុគ្រោះសូមអនុមោទនី